បាទស្រីបងប្អូនថ្ងៃនេះគឺយើងវិលមកកាន់មេរៀនភាសាអង់គ្លេសរបស់យើងហើយ grammar ដែលយើងសិក្សាថ្ងៃនេះគឺយើងសិក្សាទៅលើរបៀបនៃការប្រើប្រាស់ចំនួនជាមួយនឹង count and uncountable noun អូខេយើងសិក្សាទៅលើ part of speech របស់យើងជាបន្តទៀតណាអូខេអញ្ចឹងឥឡូវយើងមានប្រយោគជាបន្តដូចខាងក្រោមប្រយោគទី1 sentence number 1 Do you have any fresh news Do you have any fresh news តើអ្នកមានព័ត៌មានថ្មីទេថ្មីខ្លះទេអញ្ចឹងនៅក្នុងពាក្យ any នេះគឺមានន័យថាខ្លះយើងប្រើជាមួយនាមរាប់បានក៏បាននាមរាប់មិនបានក៏បានឥឡូវបងប្អូនកន្លែងមើលពាក្យ fresh news គឺព័ត៌មានថ្មីអញ្ចឹង new នេះគឺជា uncountable noun ជាព័ត៌មានរាប់មិនបានអញ្ចឹងយើងអាចប្រើ any បានក៏បានសាំក៏បានប៉ុន្តែសំខាន់គឺយើងប្រើ any ជាមួយនឹងប្រយោគ question ប្រយោគសំណួរDo you have any fresh news តើអ្នកមានព័ត៌មានថ្មីទេ Do you have any mangoes to eat today Do you have any mangoes to eat today តើអ្នកមានផ្លែស្វាយខ្លះទេដើម្បីហូបនៅថ្ងៃនេះអញ្ចឹងពាក្យថា Do you have តើអ្នកមាន any mangoes ផ្លែស្វាយខ្លះ to eat ដើម្បីហូប today នៅថ្ងៃនេះដែរទេអញ្ចឹងយើងប្រើ anyជាមួយនឹង mango ជា countable noun ជានាមរាប់បានប៉ុន្តែដោយសារវាជា question ប្រយោគសំណួរយើងអាចប្រើ any ហើយពាក្យ fresh news ជានាមរាប់មិនបានក៏យើងអាចប្រើ any បានដែរប៉ុន្តែឲ្យទៅប្រយោគសំណួរនិងបដិសេធដូចគ្នាណា The information is very important The information is very important ព័ត៌មានគឺសំខាន់ណាស់អញ្ចឹងពាក្យ the ហ្នឹងគឺគេអត់ប្រែទេព្រោះវាជា article វាជា article ដែលគេប្រើសម្រាប់ដាក់ពីមុខនាមអូខេអញ្ចឹង information នេះជានាមប្រែថាព័ត៌មាន The information ព័ត៌មាន is very important គឺសំខាន់ណាស់ My parents usually give me some advice to be a good citizen My parents usually give me some advice to be a good citizen ឪពុកម្ដាយរបស់ខ្ញុំជាធម្មតាផ្ដល់ឲ្យខ្ញុំនៅការណែនាំឬក៏ដំបូន្មានខ្លះ to be a good citizen ដើម្បីធ្វើជាពលរដ្ឋល្អអញ្ចឹងបងប្អូនកន្លែងមើលពាក្យ my parents ឪពុកម្ដាយរបស់ខ្ញុំ usually ជាធម្មតា give me នេះគឺផ្ដល់ឲ្យខ្ញុំ some advice នៅការណែនាំឬក៏នៅដំបូន្មានខ្លះ to be a good ដើម្បីធ្វើជាពលរដ្ឋល្អអញ្ចឹងពាក្យ citizen ប្រែថាពលរដ្ឋ a good citizen ពលរដ្ឋល្អអញ្ចឹងពាក្យ some នេះគឺប្រែថាខ្លះយើងលេងប្រើ any ហើយដោយសារតែក្នុងប្រយោគហ្នឹងជាប្រយោគស្របជា positive កាលណាជា positive អញ្ចឹងគឺយើងអត់មានប្រើ any ទេណា He doesn't have any patience with his partner He doesn't have any patience with his partner គាត់មិនមានភាពអត់ធ្មត់ជាមួយនឹងដៃគូរបស់គាត់អញ្ចឹងបងប្អូនកន្លែងមើលពាក្យ patience ហ្នឹងគឺភាពអត់ធ្មត់ភាពអត់ទ្រាំអញ្ចឹងនៅក្នុងប្រយោគនេះគឺយើងប្រើពាក្យ any ដោយសារតែក្នុងប្រយោគហ្នឹងវាគឺជាប្រយោគបដិសេធ He doesn't have ប្រែថាមិនមាន any patience ភាពអត់ធ្មត់ with his partner ជាមួយដៃគូរបស់គាត់ទេអញ្ចឹងពាក្យ partner ហ្នឹងគឺដៃគូអញ្ចឹងសង្ឃឹមបងប្អូនចេះប្រើពាក្យ any ហើយនឹង some ណាពាក្យ any យើងប្រើក្នុងប្រយោគសំណួរនិងបដិសេធ we use any in question and in negative we use some in positive យើងប្រើ some ក្នុងប្រយោគស្របអូខេ This car is very modern ឡាននេះគឺវា modern នេះពាក្យ modern ហ្នឹងមានន័យថាទាន់សម័យឡាននេះគឺវាទាន់សម័យអូខេ This car is very modern ឡាននេះគឺវាទាន់សម័យអញ្ចឹងពាក្យ this នេះគឺជា demonstrative adjective គុណនាមកំណត់ចង្អុលកំណត់បង្ហាញអូខេឡាននេះណា This bicycle is much more expensive than mine កង់នេះគឺវាថ្លៃជាងកង់របស់ខ្ញុំច្រើនណាស់ I don't want to buy that motorcycle ខ្ញុំមិនចង់ទិញម៉ូតូនោះទេ I don't want to buy that motorcycle អញ្ចឹងពាក្យ motorcycle មានន័យថាម៉ូតូខ្ញុំមិនចង់ទិញម៉ូតូនោះទេអញ្ចឹងពាក្យនោះក៏ជា demonstrative adjective ដែរ
វាកំណត់បង្ហាញកំណត់ចង្អុលទៅលើពាក្យ motor នេះ motorcycle this shoe costs $80 this shoes cost $80 ស្បែកជើងទាំងនេះ this shoes ស្បែកជើងទាំងនេះ cost មានតម្លៃ$80 $80 អូខេអញ្ចឹងពាក្យ this ហ្នឹងគឺជា demonstrative ដែរវាជា plural របស់ពាក្យ this ទៅជា this ប្រែទាំងនេះកាលណានាមពហុវចនៈចាប់ពី2ទៅគេប្រើ this អូខេកាលណានាមមានតែមួយគេប្រើ this អូខេសង្ឃឹមថាបងប្អូនយល់អាហ្នឹងណា he didn't associate with those gangsters he didn't associate with those gangsters គាត់មិនមានទំនាក់ទំនងជាមួយនឹងក្រុមជើងកាងទាំងនោះទេអញ្ចឹងបងប្អូនកលេមើលពាក្យនេះ associate ហ្នឹងគឺមានន័យថាមានទំនាក់ទំនងតាក់ទងគ្នា associate he didn't មកពីពាក្យ he didn't associate with those gangster ហ្នឹងជើងកាងឬក្រុមអន្តពាលអូខេអញ្ចឹងគាត់មិនមានទំនាក់ទំនងជាមួយនឹងក្រុមអន្តពាលទាំងនោះទេ this sugar is not good ស្ករនេះគឺវាមិនល្អទេ don't want to eat it កុំចង់ហូបវាអីអញ្ចឹងពាក្យ this sugar ស្ករនេះ is not good គឺវាមិនល្អ do you want to drink that sugar cane juice do you want to drink that sugar cane juice តើអ្នកចង់ផឹកទឹកអំពៅនោះទេអញ្ចឹងបងប្អូនកលេចមើលពាក្យនេះ do you want to drink តើអ្នកចង់ផឹក that ហ្នឹងគឺជា demonstrative adjective ហើយជាគុណនាមកំណត់បង្ហាញគឺប្រើដើម្បីអ្វីដែលនៅឆ្ងាយហើយមានតែមួយ singular ណាពាក្យ sugar cane ហ្នឹងមានន័យថាស្ករអំពៅ sugar cane juice ហ្នឹងគឺគេសំដៅលើទឹកអំពៅណា do you want to drink តើអ្នកចង់ផឹក that sugar cane juice ទឹកអំពៅនោះឬទេ none of this money is mine none of this money មានន័យថាមិនមានលុយនៃលុយទាំងនេះជារបស់ខ្ញុំនោះទេអញ្ចឹងពាក្យ none ហ្នឹងគឺគ្មានអញ្ចឹង none នេះគឺកំណត់ចំនួនថា0មានន័យថាអត់មានអីសោះគឺ0ណា do you have many friends in Siem Reap តើអ្នកមានមិត្តភ័ក្តិច្រើនទេនៅក្នុងខេត្តសៀមរាបអញ្ចឹងពាក្យ many នេះក៏ជាចំនួនដែរ many friends មិត្តភ័ក្តិច្រើនណាយើងប្រើពាក្យ many នេះជាមួយនាមរាប់បាន with countable noun ហើយនឹងក្នុងប្រយោគសំណួរហើយនឹងបដិសេធអូខេ some countries have a lot of problems some countries have a lot of problem ប្រទេសខ្លះហ្នឹងគឺមានបញ្ហាច្រើន some country ប្រទេសខ្លះ have a lot of problems មានបញ្ហាច្រើនអញ្ចឹងពាក្យ some វាគឺជាកំណត់ចំនួនប្រែថាខ្លះប្រើក្នុងប្រយោគស្របហើយពាក្យ a lot of នេះគឺច្រើនប្រើក្នុងប្រយោគ positive ប្រយោគស្របដូចគ្នាអញ្ចឹងពាក្យ some និងពាក្យ a lot ហ្នឹងប្រើក្នុងប្រយោគស្របដូចគ្នាណា some ខ្លះពាក្យ a lot នឹងច្រើន some countries ប្រទេសខ្លះហ្នឹង have មាន a lot of problems មានបញ្ហាច្រើន we don't have time for a large number of interruptions we don't have time ពួកយើងមិនមានពេលវេលាសម្រាប់ពាក្យថា interruption ហ្នឹងមានន័យថាការរំខាន interruption ការរំខាន a large number ហ្នឹងដ៏ខ្លាំងដ៏ច្រើនអូខេ large number អស់ស្អីមួយណា a large number of interruption មានន័យការរំខានដ៏ច្រើនដ៏ខ្លាំងអូខេ we don't have time ពួកយើងមិនមានពេលវេលា for a large number of interruption សម្រាប់ការរំខានដ៏ច្រើននោះទេ I don't want a great number of problems in my country I don't want ខ្ញុំមិនចង់បាន a great number of problem ចំនួនបញ្ហាដ៏ច្រើន in my country នៅក្នុងប្រទេសរបស់ខ្ញុំនោះទេអញ្ចឹងពាក្យ a great number វាស្មើនឹងពាក្យ a large number មានន័យចំនួនដ៏ច្រើនដូចគ្នាណា a great number I don't want ខ្ញុំមិនចង់បាន a great number ចំនួនដ៏ច្រើន of problems នៃបញ្ហា in my country នៅក្នុងប្រទេសរបស់ខ្ញុំនោះទេ there are a small number of Japanese restaurants in Phnom Penh there are a small numbers of Japanese restaurants in Phnom Penh មានចំនួនតិចតួចនៃភោជនីយដ្ឋានជប៉ុននៅក្នុងទីក្រុងភ្នំពេញអញ្ចឹងពាក្យ there are ប្រែថាមាន a small number ចំនួនតិចតួចដល់ពេល a great number ឬក៏ a large number ចំនួនដ៏ច្រើនបងប្អូនចាំអាហ្នឹងណា there are a small number មានចំនួនតិចតួច of Japanese restaurant នៃភោជនីយដ្ឋានជប៉ុន in Phnom Penh នៅទីក្រុងភ្នំពេញ
ok chẳng bao bốn khơi bị trả nó tệ tôi muốn những chấm luôn đấy I have a few dollars in my pocket I have a few dollars in my pocket ខ្ញុំមានលុយដុល្លារតិចតួចនៅក្នុងហោប៉ៅរបស់ខ្ញុំអញ្ចឹងពាក្យ a few នេះគឺប្រើថាបន្តិចបន្តួច2 3យើងប្រើជាមួយនាមដែលរាប់បាន countable noun Davi has only a few qualifications Davi has only a few qualification Davi មានលក្ខណៈសម្បត្តិតិចតួចអូខេអញ្ចឹងពាក្យ qualification លក្ខណៈសម្បត្តិវាជារបស់ដែលយើងអាចរាប់បានអញ្ចឹងគឺប្រើពាក្យ a few Davi has only a few qualifications Davi មានលក្ខណៈសម្បត្តិតិចតួច Few students go to university on Sunday សិស្សតិចតួចឬក៏សិស្ស2 3នាក់ទៅរៀននៅមហាវិទ្យាល័យនៅថ្ងៃអាទិត្យអញ្ចឹងពាក្យ few ពេលនេះសំដៅលើតិចតួច few students សិស្សតិចតួច go to university ទៅរៀននៅមហាវិទ្យាល័យ on Sunday នៅថ្ងៃអាទិត្យ February has fewer days than March February ខែកុម្ភៈខែ2ហ្នឹង have fewer day មានថ្ងៃតិចតួចជាង March ជាងខែ3ខែមីនាអញ្ចឹងខែកុម្ភៈហ្នឹងគឺមានថ្ងៃតិចតួចជាងខែ3អូខេ fewer ហ្នឹងតិចតួចជាងមកពីពាក្យ few តិចតួច fewer តិចតួចជាង fewer day ថ្ងៃតិចតួចជាង than March ជាងខែមីនាខែ3 She has more books than I She has more books than I នាងមានសភៅច្រើនជាងខ្ញុំអូខេអញ្ចឹងពាក្យ more ហ្នឹងគឺច្រើនជាងណាវាមកពីពាក្យ many នេះច្រើនណាពេល more ច្រើនជាង David doesn't have much money in his wallet David doesn't have much money in his wallet David មិនមានលុយច្រើនទេនៅក្នុងកាបូបលុយរបស់គាត់អញ្ចឹងពាក្យ wallet ហ្នឹងកាបូបលុយ David នេះឈ្មោះគេទេ David doesn't have មិនមាន much money មិនមានលុយច្រើនទេ in his wallet នៅក្នុងកប៉ាល់របស់គាត់ហើយនេះបានជាយើងប្រើពាក្យ much យើងមិនប្រើពាក្យ many ដោយសារពាក្យថា money លុយពាក្យថាលុយគឺរាប់អត់បានទេដោយសារអត់ទាន់មានឈ្មោះលុយអីណាអញ្ចឹងយើងប្រើជាមួយ much ជានាមរាប់មិនបានហើយ much many នឹងប្រើជាមួយនាមដែលក្នុងប្រយោគបដិសេធនិងសំណួរដូចគ្នាប៉ុន្តែ many ប្រើជាមួយនាមរាប់បាន much ប្រើជាមួយនាមរាប់មិនបានខុសគ្នាឡើយនឹងតិច David doesn't have much money David មិនមានលុយច្រើន in his wallet នៅក្នុងកាបូបលុយរបស់គាត់ទេ Sometimes ពេលខ្លះ I have a lot of time to do what I want Sometimes ពេលខ្លះ I have a lot of time ខ្ញុំមានពេលវេលាច្រើន to do ដើម្បីធ្វើ what I want អ្វីដែលខ្ញុំចង់អញ្ចឹងពាក្យ a lot of ហ្នឹងគឺច្រើនវាស្មើពាក្យ much many ដែរគ្រាន់តែយើងប្រើវានៅក្នុងប្រយោគស្របតែប៉ុណ្ណោះណា a lot of time ពេលវេលាច្រើនអូខេ The lab has a large amount of equipment The lab ហ្នឹងគឺមានន័យបន្ទប់ពិសោធន៍ The lab បន្ទប់ពិសោធន៍ has a large amount of equipment មានចំនួនដ៏ច្រើននៃសម្ភារៈផ្សេងអញ្ចឹងបងប្អូនកន្លែងនេះគឺយើងប្រើពាក្យ a large amount មានន័យចំនួនដ៏ច្រើនដោយសារតែ equipment កាលណាយើងនិយាយអំពី equipment គ្រឿងឧបករណ៍ផ្សេងគឺវាជានាមរាប់មិនបានទេព្រោះវាអត់ទាន់មានឈ្មោះគ្រាន់តែយើងនិយាយថាគ្រឿងឧបករណ៍គឺរាប់អត់បានទេណាបងប្អូន a large amount នឹងចំនួនដ៏ច្រើនអូខេ of equipment នៃគ្រឿងឧបករណ៍ឬបដាប្រើប្រាស់ផ្សេង I have a little money ខ្ញុំមានលុយតិចតួចអញ្ចឹងពាក្យ a little ប្រែថាតិចតួចយើងប្រើពាក្យ a little នឹងជាមួយនាមរាប់មិនបាន uncountable noun Do you want to borrow some តើអ្នកចង់ខ្ចីខ្លះទេ Do you want to borrow some តើអ្នកចង់ខ្ចីខ្លះទេ We have only a little homework ពួកយើងមាន homework តិចតួចប៉ុណ្ណោះអញ្ចឹងពាក្យថា only នឹងតែប៉ុណ្ណោះពាក្យ a little នឹងតិចតួចយើងប្រើ a little ជាមួយនាមរាប់មិនបាន homework នឹងគឺជា uncountable noun ជានាមរាប់មិនបានដូចជា money អញ្ចឹងដែរអញ្ចឹងហើយគេប្រើពាក្យ a little ណាwe have only a little homework ពួកយើងមាន homework បន្តិចបន្តួច for Monday សម្រាប់ថ្ងៃច័ន្ទអូខេអញ្ចឹងបងប្អូនមេរៀនបន្ថែមរបស់យើងប៉ុណ្ណឹងគឺយើងគិតថាវាចប់ហើយយើងនឹងជួបគ្នាម្ដងទៀតនៅមេរៀនក្រោយអញ្ចឹងសូមបងប្អូនកុំភ្លេចសិក្សាមេរៀន part of speech របស់យើងណា
ជា step ជាមេរៀនម្ដងជាមេរៀនទៅបងប្អូនអាចនឹងយល់បានណាអូខេអញ្ចឹងសូមកុំភ្លេចជួយចុច subscribe ផងជួបគ្នាម្ដងទៀតនៅមេរៀនក្រោយបាយបាយ